សួស្តីខ្ញុំបាទព្រមចិត្តរាសូមបង្ហាញនៅគម្រោងថ្មីមួយដែលល្អបំផុតនៅក្នុងខណ្ឌព្រៃភ្នំនេះនេះខ្ញុំពេញយើងនេះវិឡាវិចិត្រារាវិឡាតោព្រីនជាប្រភេទវិឡាទំនើបជាប់ជើងភ្នំប្រសិទ្ធសាលាកាសត្រជាក់បរិសុទ្ធធម្មជាតិពីកម្ពុជាភ្នំមានតែមួយគត់ក្នុងក្រុងភ្នំពេញសម្រាប់អតិថិជន 15 ឆ្នាំសម្បូរលក់ជូនតម្លៃត្រឹមតែប្រាំមួយម៉ឺនប្រាំបីពាន់ប្រាំបីរយប៉ែតសិបប្រាំបីដុល្លារតែប៉ុណ្ណោះខ្ញុំបត់ទៅដល់តំបន់សក្តានុពលសេដ្ឋកិច្ចសំខាន់សំខាន់ដូចជាជិតផ្សារទំនើបអ៊ីអនពីនិងផ្សារម៉ាក្រូធ្វើដំណើរពីផ្សារអ៊ីអនពីឆ្លងកាត់តាមបឹងតមុកតែតាប្រាំនាទីប៉ុណ្ណោះនឹងមកដល់ទីតាំងនេះគម្រោងវិឡារបស់យើងក៏នៅជិតនឹងក្រសួងដែនដីនគររូបនិកម្មដែលនៅខាងក្រោយខ្នងនោះន
នៅបែបទាន់សម័យ